ឈ្ងុយមែនគ្រឿងវាតំណងត្រង់ថាអញ្ចេះត្រឹមកង់មួយយើងឆ្នៃចេញជាក្រានទៅយោងអត់តាបងប្អូនបងស្រីលក់សាច់គោអាំងនៅខេត្តកំពង់ចាមមួយឆ្កាក់1000ទេឆ្ងាញ់អឺអែមែនតើមើលចាយតំណងណោះអាំងហ្នឹងហូបហ្នឹងចុះអត់អត់ក្តៅខ្ជុងហ្នឹងដៅធ្លាប់ឲ្យសមទៅទៅជាក់វិញហ៎អានេះបើសិនជាខែតខែតិចអីគេមករកនឹងវិញនេះហើយមួយឆ្កាក់ប្រហែលឆ្កាក់1000អូមានថ្លើមមានសាច់ទៀតណោះមើលអាំងលាយខ្ញុំអឺសាច់4ចកាក់អានេះ1ចកាក់អូតំណងណោះចាលក់ប្រហែលឆ្នាំហីព្រោះនេះអីក៏ធំហ៎ទឹកតែអូផឹកនេះផឹកផឹកយកត្មងផឹកនេះផឹកមកឆ្ងាញ់ហ្មងណាអូបាទមួយចកាក់1000ពិសេសណោះសុំលើកតិចចាណាអូអឺអូខេត្តកំពង់ចាមយើងណាសកោអាំងតំណងណាចៃដន្យនេះមកកន្លែងមួយជើងទានេះអ៊ំស្អីស្អាតអូបាទដាក់មកមានជ្រក់មានប៉ាងទៀតយោតំណងម្ល៉េះយីវាតំណងត្រង់ថាអញ្ចេះត្រឹមកង់មួយយើងឆ្នៃចេញជាក្រានទៅយោងអត់តា អត់អីទេយើងខាងនោះដាក់ខ្ជុំផ្នែកចក្រានអញ្ចឹងវាខ្លួនស្អាតគ្នា អញ្ចឹងអូតំណងណាស់ណាតំណងមែនតើបាទអឺមកម្ទេសនេះតិចផងណាបងបាទអេដូចតន់ញ៉ាំឥឡូវអត់អស់ទេអឺតំណងណាស់ដើរលក់ពេញមួយខែហ្មងហ៎បងអអស់អស់ហ្មងថ្ងៃអូកំឡងណាស់វ៉ាវអូតំណងម្លេះប្រឡាក់ខ្លួនឯងហ៎ចាអឺអូអឺឈ្ងុយមែនគ្រឿងឈ្ងុយបាទញ៉ាំបាទទៅបានជួបហើយមិនបានចង់ជួបគាត់ឃើញអូសบายចិត្តហ៎អរគុណញ៉ាមកចុះមកស្គាល់ហ្មងហ៎ស្គាល់ឡានវិញចាអឺរាល់ថ្ងៃទៅទីឡានគេស្គាល់អស់ហើយហ្នឹងអឺអូអានេះស្ទឹងថាបាច់ចុចអីក៏ឆ្ងាញ់ហ្នឹងនេះគ្រឿងឆ្ងាញ់ហ្មងអត់ទេនិយាយមែនមិនមែនថាស្គាល់ទៅស្តាអីទេបងប្អូនឆ្ងាញ់អឺអឺតែមែនតើបងប្អូនបងស្រីលក់សាច់គោអាំងនៅខេត្តកំពង់ចាមមួយឆ្កាក់1000ទេឆ្ងាញ់អឺអែមែនតើប៉ុណ្ណេះមួយថ្ងៃក៏លក់បានមួយថ្ងៃរាប់ម៉ឺននេះត្រូវហ៎មួយឆ្កាក់1000គេទៅអានេះប្រហែលឆ្កាក់មួយថ្ងៃប្រហែលឆ្កាក់100ឆ្កាក់ឆ្កាក់10ឆ្កាក់100000 100000ផាត់ចំណេញប្រហែលទៅអូពូសំដែរបងប្អូនណាមើលមកអែមដែរអរគុណណាបងណាលាហើយអរគុណច្រើនបាទខេត្តកំពង់ចាមយើងបងប្អូនហើយមិនខ្វះអីញ៉ាំទេបាទ